atzin kosna របស់រុស្ស៊ីអាចនឹងថារុស្ស៊ីក្រុមកដាក់ដឹកនាំរបស់លោកពូទីនអាចនឹងបាញ់គ្រាប់ nuclear person ដោយបាញ់ពីនិវេរមួយទឹកនឹង BC នោះរត់ក្នុងទឹកគំតិកប្រទេសអង់គ្លេសឲ្យធ្លាក់ក្នុងទឹកសមុទ្រសាព័រមានឌីលីមែលបានចប់ផ្សាយកាលពីថ្ងៃទី14មីនាដែលស្រង់ប្រភពរបស់អ្នកធ្វើអត្ថាធិប្បាយឬគេហៅថាမាស៊ីនខុសណារបស់ទីក្រុងមូស្គូដែលបានបញ្ជាក់ថា រុស two, ្ស៊ីនឹងបាញ់មីស៊ីលគ្រាប់ក្រំតឹកដើម្បីបុកសម្អាតប្រទេសអង់គ្លេសឲ្យចេញពីផែនទីពិភពលោកជាមួយនឹងការបាញ់ដោយគ្រាប់นิวเคลียร์ហើយគ្រាប់นิวเคลียร์ដែលមានកម្លាំងផ្ទុះដល់ទៅ1000 feet ឯណោះគឺវាផ្ទុះខ្លាំងជាងស៊ូណាមីទឹកផងប្រសិនបើបដិបតី NATO ហ៊ានតែជន់ទឹកដីអ៊ុយក្រែននោះ ដាមស្នីជូនីវររបស់រុស្ស៊ីជែនគានឌីបាក់ស៊ីកស្គីបានអំពីនីយឲ្យមានការវិប្រហាទៅលើចក្រភពអង់គ្លេសជាមួយនឹងមីស៊ីលបំផ្ទុះក្បាលគ្រាប់ដូច Clear Poseidon ដែលលោកថាវាអាចទីងឲ្យមានវិសុទ្ធសកម្មហើយប្រឡោកស៊ូណាមិកដល់ទៅ1000 feet ឯណោះ អដាមស្នៃជូឌីវ៉ាត់រូបនេះដែលជាប្រធានមជ្ឈមណ្ឌលរុស្ស៊ីដើម្បីស្រាវជ្រាវនយោបាយបាននិយាយថាចក្រភពអង់គ្លេសទំនោនជាពំរួយទីនេះក៏បាញ់កំទេចដល់ក្របនូក្លេអែររបស់រុស្ស៊ីពបសូដនប្រសတ်បើក្រុមទាហាន NATO ជន់ទឹកដីអ៊ុយក្រែនបង្កើភ្នក់ភ្លើងសឹកក្រិបជាមួយនឹងរុស្ស៊ីនេះ អដាមស្នៃបេងស៊ីតគីក៏ពម្រៀនទីថាអង់គ្លេសនឹងរងការវាប្រហាដោយមីស៊ីលសមាត2ហើយបំពែដោយក្បាលគ្រាប់នុយក្លេអរដ៏ធំនឹងមាន10គ្រាប់ផងដែរតែលោកប្រកាសថាវាបំផ្លាញប្រទេសអង់គ្លេសងាយបំផុតគឺបាត់ចਿੰងពីផែនទីពិភពលោកព្រ្លៀមតែម្ដងចំណែកឯ លោក Vladimir Solo Joyce ដែលគេស្គាល់ថាជាអ្នកបញ្ចេញសម្លេងជំនួសលោក Putin លោកក៏បាននិយាយថាប្រសិនបើនុយក្លេអ៊ែរបេស្តាដុងបាញ់ដោយដ្រូនក្នុងទឹកឬក៏បាញ់ដោយនាវាមុជទឹករបស់រុស្ស៊ីនោះវានឹងបំផិតក្នុងការបាញ់កំទេចប្រទេសអង់គ្លេសតែប្រមាណនីតិបំណងគឺវានឹងបង្កើតភូសស៊ូណាមីទៀងអង់គ្លេសក្រឡាប់ក្នុងសម្បត្តិការព្រមានរបស់ក្រុមខូសនារបស់លោក Putin ក៏បានធ្វើឡើងគណៈដៃពួកគេនិយាយអំពីជំងឺរបស់កង រុស្ស៊ីទឹកថៃណានកត់បើប្រាជីມັນអាចយកអ៊ុយក្រែនបានហើយត្រូវអ៊ុយក្រែនរញច្រើនចਿੰងពីទឹកដីចំណុចសំខាន់ណាស់មួយដែលរុស្ស៊ីអាចបាត់បង់នោះគឺជីពុំរុទីវានៅពទុះអាវុធនុយក្លេអ៊ែរនឹងនេះហើយនុយក្លេអ៊ែរតែបាញ់ទៅលើប្រទេសអង់គ្លេសនោះគឺបេសសដនបើក្រុម NATO ហ៊ានតែជន់ទឹកដីអ៊ុយក្រែនរញឲ្យមានសង្គ្រាមជាមួយនឹងរុស្ស៊ីនោះ ដំណឹងសេនេប៉េស្កានស៊ីរុបនេះបានថ្លែងបញ្ជាក់ដូចនេះនៅក្នុងបັດសម្ភារមួយជាមួយនឹងទូរទស្សន៍របស់រុស្ស៊ីឈ្មោះថារុស្សីយ៉ា1ឬ Channel 1បានថាកំពុងមានមីស៊ីលលបืนលឿនជាងសម្លៃមីរត់បាន6970មេកានោះគឺមីស៊ីស៊ីខុនមានប្រកាសថានឹង ជោគក្បាលគ្របនុគលៀរបាញ់ទៅប្រទេសអង់គ្លេសភ្លាមតែម្ដងតែប្រមាណនាទីគឺដល់អង់គ្លេសហើយហើយគ្មានប្រព័ន្ធមីស៊ីឡាអាចចាប់មីស៊ីលនេះបានទេលោកបញ្ជាក់ថានុគលៀរពូសីដុនមានតែរុស្ស៊ីទេតែមាននុគលៀរប្រភពនេះមិនតែប៉ុណ្ណោះបើវាបាញ់ទៅប្រទេសណាក៏បានដែរទោះចងាយឆ្ងាយក៏ដោយ រពាន់គីឡូម៉ែត្ររួមទាំងប្រទេសដែលដឹកនាំឲ្យមានការផ្ដាល់អាវុធទឹកឲ្យក្រេនផងដែរដែលលោកចុងនយោបាយថាប្រហែលជាសហរដ្ឋអាមេរិកចំពោះការព្រមមានកំទេចប្រទេសអង់គ្លេសនេះ ដោយ nuclear perdon ដល់ខាងបំផុតនេះវាបង្កើតឲ្យមហា tsunami នេះมันត្រឹមតែអតីតអាដាមស្នៃមេននេះទេដែលព្រមមានអង់គ្លេសគឺនាយករងទី1នៃក្រមរក្សាសន្តិសុខជាតិរុស្ស៊ីលោកดิมิทรีមេតវេនឌីវក៏តាំងតៃព្រមមានអង់គ្លេសផងដែររហូតដល់លោកពូទីនក៏ទទួលព្រមមានអង់គ្លេសផងដែរបន្ទៃមកនោះមេតបរបស់រុស្ស៊ីក៏ ទឡប់ប្រមានអង់គ្លេសផងដែរចុះហៅរអ្វីបានជារុស្ស៊ីប្រមានអង់គ្លេសធ្ងន់យ៉ាងនេះគេនៅចាំបានថានៅពេលដែលអង់គ្លេសធាត់នៅក្នុងការដឹកនាំរបស់នាយករដ្ឋមន្ត្រីបូរីសចនសុងគឺអតីតនាយករដ្ឋមន្ត្រីរូបនេះហើយបានបញ្ជូនអាវុធមុនគេទាំងអស់ទៅលាក់ទុកនៅទីក្រុងគីវដែលធ្វើឲ្យរដ្ឋាភិបាលរបស់លូស៊ីឡេស្គីទប់ទល់បានក្នុងសង្គ្រាមភ្លាមភ្លាមក្នុងសង្គ្រាមដែលរុស្ស៊ីលើកទព25000អ្នក13ពដួលរំលំរដ្ឋនិគីង ហើយព្រឺរំលំរដ្ឋាភិបាលរបស់លោកស៊ីលែនស្គីដោយមិនបានសម្រាប់អាវុធតែអង់គ្លេសបញ្ជូនទៅឲ្យនៅក្រុងកាដឹងណរបស់លោកម៉ារីចនសិននោះគេដឹងថាមីស៊ីលស្វីលស្វារប្រភេទ inlaw ដែលវាអាចបាញ់កំទេចរថក្រោះគ្រប់ប្រភេទទាំងអស់របស់រុស្ស៊ីឲ្យឆេះវិញតាមផ្លូវជាពិសេសនាំឲ្យរុស្ស៊ីដកតបប្រឡប់ទៅវិញកាលពីថ្ងៃទី4មិថុនានៅពេលដែលតតរបស់រុស្ស៊ីមកដល់ក្បែររដ្ឋាភិបាលក្នុងភៀកខាងជើងហើយ សរគំនិតគីឡូម៉ែត so ្រទ so ីដល់រដ្ឋាភិបាលមួយនេះក៏ត្រឡប់ទៅវិញជាមួយនឹងការបន្សល់ទុករថក្រោះរថពីដាយឆេះពេញតាមផ្លូវហើយដែលរុស្ស៊ីពិបាកចូលរដ្ឋាភិបាលគីយគឺដោយសារអាវុធរបស់អង់គ្លេសនេះក្រោយមកទៀតគឺអាវុធរបស់អាមេរិកដែលផ្្លៀមៗគឺ Javelin និង Stinger Javelin និង Stinger ដែលជា missile ទុនស្រាល Spear វាមានប្រសិទ្ធភាពដូចនឹង missile បាញ់រថក្រោះរបស់អង់គ្លេសផងដែរ Missile Spear ស្មាររបស់សហរដ្ឋអាមេរិក Javelin ទោះបីតែបាញ់រថក្រោះតែ90ទំនើបបំផុតរបស់រុស្ស៊ីក៏បាញ់ឆែកផងដែរមិនតែប៉ុណ្ណោះ missile Javelin នេះបាញ់គ្រប់ទ្រង់គ្រប់ស្ថានភាពនៃសង្គ្រាមទឹកអោះរូបជាពួកគ្នានេះ missile Stinger, Spirestar បាញ់ទម្លាក់យន្តហោះរបស់រុស្ស៊ីងាយបំផុតផងដែរដែលរូបភាព ប <Sess> ញ្ជាក់ដោយ YouTube The Sun បានឲ្យដឹងថាយន្តហោះចម្បាំងរបស់រុស្ស៊ីឲ្យដោះហោះទាបបំផុតគឺត្រូវបាញ់ធ្លាក់ភ្លាមដោយ Stinger របស់សហរដ្ឋអាមេរិកដូច្នេះអាវុធដែលអ៊ុយក្រែនទុព្ទល់បាន មណ្ឌលអរុស្ស៊ីរលចូលរដ្ឋនិគមគឺអាវុធបីប្រភិទ្ធនេះសម្រាប់អង់គ្លេសឈិនម៉ុកគីมันត្រឹមតែបញ្ជូនអាវុធ inlaw បានយុទ្ធក្រោះទៅឲ្យអ៊ុយក្រែនទនសភាពការនទីអង់គ្លេសបានបញ្ជូនអ្នកជំនាញផ្នែកពុកវើនដើម្បីការប្រព្រឹត្តអាវុធនេះនិងអ្នកគូផែនទីទៅជួយកងទ័ពអ៊ុយក្រែនទៀតផងនេះជាការចោតរបស់ក្រសួងការបរទេសរុស្ស៊ីក្រសួងការបរទេសរុស្ស៊ី ជាទីឲ្យអង់គ្លេសបញ្ឈប់ជាបន្តការវឹកវើនកងទ័ពអ៊ុយក្រែននៅលើទឹកដីអ៊ុយក្រែននៅក្នុងដំណបង់លវិវិភាគខាងលិចប្រទេសអង់គ្លេសបានបញ្ជូនទ័ពរបស់ពួកគេទៅវឹកវើកងទ័ពអ៊ុយក្រែនឲ្យជិះប្រើប្រាស់អាវុធរបស់អង់គ្លេសប៉ុន្តែក្រោយមកអង់គ្លេសមិនបានប្រសិទ្ធទីតែគេដឹងថាអ៊ុយក្រែនសម្រេចបញ្ជូនកងទ័ពរបស់ខ្លួនរាប់រយនាក់ទៅវឹកវើន ការកែប្រែអាវុធរបស់អង់គ្លេសនៅលើទឹកដីអង់គ្លេសតែម្ដងគឺតាមសំណាររបស់នាយករដ្ឋមន្ត្រី Boris Johnson នៅពេលនោះនេះជាចំណុចមួយដែលរុស្ស៊ីខកចិត្តខ្លាំងណាស់ដោយសារតែมันអាចលើកតបចូលរដ្ឋាភិបាលដើម្បីបញ្ចប់រដ្ឋវិបាលរបស់លោក Zelensky ដោយសារតែអាវុធរបស់អង់គ្លេសកំទេចរកក្រោះរបស់រុស្ស៊ីរករើគ្រឿងបាននៅពេលនោះ រុស្ស៊ីប្រមានអង់គ្លេសថាអង់គ្លេសនេះហើយដែលនាំឲ្យអ៊ុយក្រែនទប់ស្ថានភាពសង្គ្រាមរហូតដល់ជាងមួយឆ្នាំមកដល់ពេលនេះរួមជាមួយនឹងសហរដ្ឋអាមេរិកដែរអាមេរិកជាមខ្នងបងឯកដ៏ធំរបស់ឧបចាំប្រទេសជាអ្នករុញឲ្យមានការប្រកលអាវុធធន់ធន់ទៅឲ្យអ៊ុយក្រែនមកដល់ពេលនេះប៉ុន្តែរុស្ស៊ី មិនដែលពោពាកចំម្ដងណាទីចង់ពិតសាររដ្ឋអเมริกาជាមួយនឹង nuclear trident របស់ខ្លួននោះគឺរុស្ស៊ីព្រមមានតែអង់គ្លេសមួយតែប៉ុណ្ណោះតែចងរៃនេះរុស្ស៊ីព្រមមានដល់บណ្ដាប្រទេសជាច្រើនទៀតនៅក្បែរនឹងអង់គ្លេសថាមិនត្រូវបើកទ្វារសង្គ្រាមឲ្យ NATO វាប្រហារលើទឹកដីរុស្ស៊ីនោះទេគឺគ្រោះថ្នាក់បំផុតតែ បេបិករីប្រទេសដែលជាសមាជិកណាតូបានសេចក្តីរួមគ្នាថាបើណាតូធ្លាក់ក្នុងសង្គ្រាមគឺប្រទេសរបស់ព្រុគីដែលមានព្រំដែនជាប់នឹងរុស្ស៊ីមានអេស្តូនីមានឡាតវីមានលីតូវីនិងប្រទេសដែលមានព្រំដែនជាប់នឹងអ៊ុយក្រែនមានប៉ូឡូញមានប៊ុលហ្ការីមានរូម៉ានីសាធារណរ៉ូឆេស្លូវ៉េនីជាដើមរួមទាំងអាឡឺម៉ង់ទៀតផងស្តែ ជាសមាជិក NATO ប្រទេសទាំងនេះហើយដែលមានតបអាមេរិកតបអង់គ្លេសតបបារាំងតបដាណាម៉ាកតបហូឡង់តបបែលហ្សិកតបបារាំងនៅលើទឹកដីរបស់គតិនេះចំណែកឯផ្ខាងខាងរុស្ស៊ីឯងដែលមានប្រមុខដែរជាប់លំងល្ងើជាមួយនឹងរុស្ស៊ីក៏មានតបអង់គ្លេសតបអាមេរិកនៅលើទឹកដីរបស់ប្រទេសពីរនេះ ខ <issions> <s filtrateizer> ុងត <Michaelismeye> ៃទອບអមេរិកទອບណាតូនៅលើប្រទេសទាំងនេះហើយដែលនាំឲ្យរុស្ស៊ីពិបាកក្នុងការធ្វើសង្គ្រាមប៉ះសង្គ្រាមផ្ទុះឡើងជាមួយនឹងណាតូនោះនិយាយទៅរុស្ស៊ីពិតជាមហាអំណាចនុយក្លេអ៊ែរពិតមែនមហាអំណាចនេះ មានអាវ <komt necessary> ុធនុយក្លេអែរនៅក្នុងដៃរបស់ខ្លួនដល់ទៅ26000គ្រាប់ចំណែកឯសហរដ្ឋអាមេរិកមាន5550គ្រាប់អង់គ្លេសមាន300គ្រាប់បារាំងមាន7300គ្រាប់តែអ្វីដែលគួរឲ្យខ្លោចខ្លាចនោះគឺនុយក្លេអែរប៉ាសដុនរបស់រុស្ស៊ីនេះឲ្យដែលវាមានកម្លាំងផ្ទុះខ្លាំងដូចគេហែកផែនដីក៏ថាបានប្រសិនបើវាបាញ់ទៅលើតំបន់ណាមួយនៅលើភពផោកនោះអាវុធនុយក្លេអែររបស់រុស្ស៊ី មាន3ប្រភេទមានប្រភេទ Posodont 1មានប្រភេទ Nucleate Tactics 1និងប្រភេទ Nucleare ប្រភេទកម្រិតទី2បន្តពី Posodont 1ទីអ្នកចម្រៀងផ្នែកយោធាមើលឃើញថាអ៊ុយក្រែនបើរងការបាញ់ប្រហារនៃក្រប Nucleare ដំណង Nucleare Tactics ប្រភេទ Nucleare កម្រិតស្រាលរបស់រុស្ស៊ីប៉ុន្តែយ៉ាងណា NATO ប្រង្រៀនថាបើអ៊ុយក្រែន រងការបាញ់ប្រហារដោយនុយក្លេអរប្រភេតស្រាលៗដហើយប្រភេតធំៗវាបាននាំឲ្យ NATO ចូលក្នុងសង្គ្រាមជាមួយនឹងអ៊ុយក្រែនគឺអនដ្រាគុំអ៊ុយក្រែនលើកតបចូលទៅធ្វើសង្គ្រាមជាមួយនឹងរុស្ស៊ីតែម្ដងនេះជាការប្រមានរបស់អគ្គលេខាធិការយោធា NATO Jens Stoltenberg